បាទចាប់អរំទៅនឹងព័ត៌មានជាតិចុងក្រោយពាក់ព័ន្ធទៅនឹងអភិបាលខេត្តកំពតនៅវិញគឺបានអំពាវនាវទៅដល់បងប្អូនប្រជាពលរដមន្ត្រីរាជការសិស្សានុសិស្សព្រះសង្ឃឲ្យមានការចូលរួមក្នុងការដាំដើមឈើនិងដើមឈើផ្កាផ្សេងៗជាច្រើនទៀតនៅតាមដងផ្លូវជាតិនៅក្នុងទីប្រជុំជនក្រុងស្រុកដើម្បីធ្វើយន្តការឲ្យមានសុភមភាពល្អប្រសើរទេសភាពធម្មជាតិបៃតងស្អាតនិងចូលរួមចំណែកកាត់បន្ថយការឡើងនៅកម្ដៅផែនដីឬក៏ការប្រែប្រួលអ
បានសហការជាមួយនឹងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបានរៀបចំអបអរសាទររុក្ខទេវា9កក្កដាឆ្នាំ2021នៅសងខាងផ្លូវជាតិលេខ33កំពតកែប្រវែង 3,500 ម៉ែត្រពីស្ពានព្រែកជីកឃុំត្រពាំងធំរហូតដល់ស្ពានក្បាលរមៀឃុំជុំក្រៀលស្រុកទឹកឈូអស់ដើមឈើសរុបចំនួនជាង500ដើមឯដំជឿតៃអភិបាលខេត្តកំពតបានមានប្រសាសន៍ថាពិធីបុណ្យរុក្ខទេវាគឺជាព្រឹត្តិការណ៍ភាពជាប្រវត្តិសាស្ត្រក្រោមព្រឹត្តិការណ៍ដឹកនាំរបស់ព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរសម្តេចព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៅឆ្នាំ1552នាសម័យសង្គមរាជនិយមហើយបច្ចុប្បន្នកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនបានដាក់ចេញនូវកម្មវិធីនយោបាយព្រៃឈើនិងធ្វើកំណែទម្រង់លើវិស័យនេះដោយបានកំណត់យកបញ្ហាព្រៃឈើជាអាទិភាពដើម្បីស្ដារនិងអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនឯកឧត្តមបានអំពាវនាវដល់ប្រជាពលរដ្ឋមន្ត្រីរាជការលោកគ្រូអ្នកគ្រូសិស្សានុសិស្សត្រូវចូលរួមដាំដើមឈើឡើងវិញគ្រប់ទីកន្លែងនៅតាមមន្ទីរអង្គភាពរដ្ឋវត្តអារាមសាលារៀនទាំងអស់នៅក្នុងខេត្តដើម្បីចូលរួមប្រឡងប្រណាំងក្នុងកម្មវិធីប្រទេសអាស៊ានស្ដីពីសាលារៀនស្អាតនិងបរិស្ថានល្អឯកឧត្តមអភិបាលខេត្តក៏បានផ្ដាំផ្ញើទៅដល់មន្ទីរកសិកម្មនិងខណ្ឌរដ្ឋបាលព្រៃឈើកំពតត្រូវសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានហើយនឹងប្រជាពលរដ្ឋទាំងអស់ឲ្យបន្តដាំកូនឈើដើម្បីបង្កើននៅពណ៌បៃតងនិងផ្កាគ្រប់ពណ៌សម្រាប់លម្អសោភ័ណភាពតាមស្រុកនានាជាពិសេសក្រុងកំពតតែម្ដងលើពីនេះទៅទៀតនោះត្រូវយកចិត្តទុកដាក់ថែរក្សាការពារព្រៃឈើធម្មជាតិដែលបន្តការរៀបចំនិងពង្រឹងសហគមន៍ព្រៃឈើយកចិត្តទុកដាក់ទប់ស្កាត់នៅរាល់បទល្មើសព្រៃឈើដូចជាការកាប់ឈើការកាប់រៀនដុតឈូសឆាយដីព្រៃឈើនិងព្រៃភ្នំឲ្យបានដូចជាភ្លៀងរលំនោះ